ជម្រាបសួរបងប្អូនទាំងអស់គ្នាចាមកទៀតហើយវីដេអូរបស់ចាហៃសុងថ្ងៃនេះគឺបោកព្រំទៀតហើយបងប្អូនចាព្រំប្រភេទនេះគឺជាប្រភេទព្រំមួយដែលខុសពីព្រំទូទៅធម្មតាចាលោកឲ្យលោកព្រំណាក៏មិនដូចព្រំណាព្រំខុសខុសតែគ្នានឹងចាគ្មានតែដូចគ្នាទេជឿទៅចានេះគឺជាសកម្មភាពនៃការបោកព្រំទាំងអស់គ្នាបងប្អូនបានឃើញហើយចាវីដេអូដែលចាហៃសុងធ្វើបង្កើតចេញមកគឺសុទ្ធតែជាប្រភេទវីដេអូដែលពិតពិតមិនខ្លាចបន្លំបងប្អូនទេចាគឺធ្វើឲ្យពិតពិតថាអត់អត់ថាបោកបោកថាដោះដោះថាញីញីចាហឹមនិយាយពីធ្វើពិតពិតអស់ពីបេះដូងជូនបងប្អូនទាំងអស់គ្នាតែម្ដងហើយចាវីដេអូនេះគឺជាវីដេអូបោកព្រមណាបងប្អូនសូមកុំយល់ច្រឡំអើយមើលមើលចែនោះមិនដឹងស្អីទេមកកាន់ម៉ាស៊ីនមកធ្វើធ្វើដូចសុបាយចិត្តណាស់លោកឯងលោកបានបោកព្រមហ្នឹងដូចគេមិនដឹងនឹងហើយបងប្អូនទាំងគ្នាកំភ្លេចណាមានព្រំចង់បានផាសុខភាពល្អនៅក្នុងបន្ទប់គេងកន្លែងទទួលភ្ញៀវចាប្រឡាក់ខ្លាំងខ្លាំងអូយប្រពភព្រំក្រាស់ក្រាស់នៅឲ្យលោកទៅបោកណាបាក់តរោស្អីតាក់តងតែយកសាបោកអ៊ុតទៅគេមកយកហើយជាពិសេសណាបងប្អូនកំភ្លេចណាតាក់តងជាមួយចៃហៃសូទៅណាចៃហៃសូមកបោកដល់កន្លែងហ្មងអូ sorry ទៅយកដល់ផ្ទះបងប្អូនហើយដឹកជូនដល់ផ្ទះបងប្អូនវិញទៀតនេះពិសេសណាលោកឯងលោកចាបងប្អូនឃើញហើយបោកអូយបើថាมันស្អាតมันយកលុយมันខ្ចីมันយកលុយដឹងតែស្អាតបោកដោះបោកដោះយីពីថាដឹងតែស្អាតដឹងតែត្រូវចិត្តហ្មងណាបងប្អូនចាអញ្ចឹងអរគុណមែនតែនសម្រាប់បងប្អូនដែលគាំទ្រជាមួយនឹងវីដេអូរបស់ចៃហៃសូនិងគាំទ្រជាមួយនឹងសេវាបោកប្រមរបស់ចៃហៃសូឈប់ចង់បោកព្រំកុំភ្លេចណាបងប្អូនលេខទូរស័ព្ទ017 538 9007 Bye bye តើមានទេណាបាយបាយ